អនុញ្ញាតគរុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមមិត្តទាំងអស់គ្នាជាទីមេត្រីរាជរដ្ឋាភិបាលកម្ពុជាសម្ដែងបတ်រមនីឋានទេសចរទូទាំងប្រទេសជាបណ្ដោះអសន្នរយៈពេល14ថ្ងៃយោងតាមលិខិតរបស់រាជរដ្ឋាភិបាលកម្ពុជាបានសម្ដែងធ្វើការហាមឃាត់ការធ្វើដំណើរឆ្លងកាត់ចែងចូលពីខេត្ត1ទៅខេត្ត1 ជាបណ្ដោះអាសន្នសម្រាប់រយៈពេល14ថ្ងៃកាត់ចាប់ពីម៉ោង0ថ្ងៃទី7ខែមេសាឆ្នាំ2021រហូតដល់ថ្ងៃទី20ខែមេសាឆ្នាំ2021ក្នុងគោលបំណងប្រយុទ្ធនិងទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ Covid-19 ពីភូមិសាស្ត្រនៃខេត្ត1ទៅភូមិសាស្ត្រនៃខេត្ត1ទៀត នៅក្នុងលិខិតនោះផងដែររដ្ឋាភិបាលកម្ពុជាក៏បានសម្រេចធ្វើការបတ်រොមនីឋានទេសចរនៅទូទាំងប្រទេសជាបណ្ដោះអាសន្នសម្រាប់រយៈពេល14ថ្ងៃគិតចាប់ពីម៉ោង0ថ្ងៃទី7ខែមេសាឆ្នាំ2021រហូតដល់ថ្ងៃទី20ខែមេសាឆ្នាំ2021ផងដែរក្នុងគោលបំណងប្រយុទ្ធនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 ចានៅក្នុងថ្ងៃនេះ ប្រមុខរដ្ឋាភិបាលកម្ពុជាបានចេញសេចក្តីប្រកាសថាប័ណ្ណរមណីយដ្ឋានទេសចរទូទាំងប្រទេសជាបណ្ដោះអាសន្នរយៈពេល14ថ្ងៃជាពិសេសនោះប័ណ្ណការចេញចូល២ខេត្តមួយទៅខេត្តមួយទៀតរយៈពេល14ថ្ងៃដូចគ្នាក្នុងគោលបំណងប្រយុទ្ធនឹងទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺកូវីដ -19 ដល់កាយសហគមន៍ ដូចនេះសូមបងប្អូនចូលរួមអនុវត្តទាំងអស់គ្នាកុំប្រឆាំងអីដល់ program នេះហើយជាពិសេសចូលរួមអនុវត្តវិធានការ3កុំ3ការពាររបស់ក្រសួងសុខាភិបាលចា៎ហើយតេកតងនឹង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា